មេដឹកនាំខ្មែរកណ្ដាលអំណាចបដិមុខនៅប្រទេសកម្ពុជាលោកហ៊ុនសែនព្រមមានពលរដ្ឋជាពិសេសអ្នកលេងបណ្ដាញសង្គម Facebook ទាំងអស់មិនអោយករឿងសន្តិសុខជាតិមកបង្ខំលេងសើចដាច់ខាតបើគ្មានការអនុញ្ញាតពីខាងកងកម្លាំងយោធាលោកហ៊ុនសែនបានប្រកាសនៅក្នុងពិធីជួបជាមួយគណៈកក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលនៅថ្ងៃប្រហស្នេះថាការពិយុបថ្ងៃពុធមិនស្រមៃមិនមាន drone ដ mà ែលហ <coughs> ោះចូលមកក្នុងទឹកដីកម្ពុជាទៀតទេបន្ទាប់ពីលោកបញ្ជាឲ្យពង្រាយអាវុធត្រៀមបាញ់ drone ទាំងនោះការអាហាងនេះធ្វើឡើងបន្ទាប់ពីមានការផ្សព្វផ្សាយលើបណ្ដាញសង្គម Facebook ថានៅតែបន្តមាន drone ហោះចូលទឹកដីខេត្តមណ្ឌលគិរីបន្តទៀតកាលពីយប់ថ្ងៃពុធម្សិលមិញនេះបន្ទាប់ពីមានការផ្សព្វផ្សាយថាមាន drone ហោះចូលក្នុងក្រុងបានលុងខេត្តរតនគិរីលោកហ៊ុនសែនបានចេញបញ្ជាទាំងយប់កាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2023នេះ អោយយកសន្និការនគរបាលជាតិលោកឧត្តមសេនីយ៍និតសាវឿនស្ rawd ជ្រាវជាបន្តរោគម្ចាស់កណ្ដាលនេះ Facebook ណាដែលបានបង្ហោះព័ត៌មានคล้ายៗថាមាន drone ហោះចូលទឹកដីកម្ពុជានោះលោកហ៊ុនសែនបានបញ្ចេញសារសម្លេងតាមប្រព័ន្ធដំណឹង Telegram របស់លោកទាំងយប់ថាក ਿਤ ត្រឹមម៉ោង1យប់ថ្ងៃទី28ខែមិថុនានេះមិនមាន drone ហោះចូលទឹកដីប្រទេសកម្ពុជាទៀតឡើយគឺមានតែយន្តហោះពាណិជ្ជកម្ម3គ្រឿងប៉ុណ្ណោះដែលបានហោះឆ្លងកាត់ខេត្តមណ្ឌលគិរី ដូច្នេះប្រសិនបើបាញ់យន្តហោះពាណិជ្ជកម្មទាំងនោះនឹងបង្កគ្រោះថ្នាក់យ៉ាងធំសម្រាប់ប្រទេសកម្ពុជាកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2023លោកហ៊ុនសែនបានបញ្ជាឲកងកម្លាំងប្រដាប់អាវុធតម្លើងកម្ចួយសម្រាប់បាញ់យន្តហោះនិងអាវុធគ្រប់ទុនដើម្បីត្រៀមបាញ់ដ្រូនបន្ទាប់ពីដ្រូនទាំងនោះបានហោះចូលទឹកដីកម្ពុជាអស់រយៈពេលប្រមាណជាមួយសប្តាហ៍កន្លងមកហើយនោះលោកហ៊ុនសែនសន្និដ្ឋានថាដ្រូនទាំងនោះគឺជារបស់ក្រមជួនជាតិភៀដើមជួនជាតិដើមភៀតិចវៀតណាម ប៉ុន្តែរហូតមកទល់នឹងពេលនេះគ្មានដ្រូនណាមួយត្រូវបានបាញ់ទម្លាក់នោះទេខណៈមជ្ឈដ្ឋានខ្លះសង្ស័យថាជាដ្រូនរបស់វៀតណាមឬជាដ្រូនរបស់លោកហ៊ុនសែនប៉ុណ្ណោះតែកតែនៅនឹងបញ្ហានេះកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2023ក្រសួងកាបរទេសបានចេញសេចក្តីថ្លែងការណ៍ថាការហោះចូលដែនអាកាសប្រទេសកម្ពុជាដោយយន្តហោះគ្មានមនុស្សបើកឬដ្រូនគឺជាការរំលោភបំពានយ៉ាងគួរខ្លល្នលើអធិបតេយ្យនិងបូរណភាពទឹកដី របស់ប្រទេសកម្ពុជាដែលមិនអាចអត់ឲនឲបានដាច់ចិត្តដាច់ខាតក្រសួងកាពរទេសនៃរាជអាណាចក្រកម្ពុជាអះអាងថារាជរដ្ឋាភិបាលបានតាមដានយ៉ាងយកចិត្តទុកដាក់បំផុតចំពោះហេតុការណ៍ដែលបានកើតឡើងក្នុងខេត្តដាឡាក់ប្រទេសវៀតណាមនិងចាត់តុកការវាយប្រហារដោយក្រុមប្រដាប់អាវុធខុសច្បាប់ទៅលើស្នាក់ការប៉ូលីសវៀតណាមគឺជាអង្គភេរវកម្មទាំងស្រុង ប្រពន្ធរដ្ឋដែលបញ្ជាក់ថាបន្ទាប់ពីព្រឹត្តិការណ៍ហ ংস ាទាំងនេះរាជរដ្ឋាភិបាលកម្ពុជាក៏បានទទួលបានព័ត៌មានពីអាជ្ញាធរក្នុងកងកម្លាំងមានសមត្ថកិច្ចនៅតាមបណ្ដោយព្រំដែនជាប់ប្រទេសវៀតណាមគឺខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីថាមានយន្តហោះគ្មានមនុស្សបើកបដ្រូនហោះចោលដែនអាកាសប្រទេសកម្ពុជាជាញឹកញាប់ចាប់ពីថ្ងៃទី27ខែមិថុនាឆ្នាំ2023មកអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាលោកសុកសុគុនបានលើកឡើងកាលពីថ្ងៃទី28 នេះថាដ្រូនទាំងនោះប្រកាសជាមិនមែនដ្រូនរបស់ក្រមជួនជាតិដើមវៀតណាមភ í តិចនោះទេព្រោះពួកគេគ្មានលទ្ធភាពឬសមត្ថភាពប្រើដ្រូនទាំងនោះឡើយហើយក៏មិនដឹងថាប្រើដើម្បីប្រយោជន៍អ្វីដែរប៉ុន្តែដ្រូនទាំងនោះអាចជាដ្រូនរបស់វៀតណាមនឹងជាដ្រូនរបស់លោកហ៊ុនសែនប៉ុណ្ណោះដែលជារឿងគួរឲ្យសង្ស័យជាងលោកសុកសុគុនអះអាងថាការសង្ស័យរបស់លោកថាជាដ្រូនរបស់វៀតណាម និងជាត្រូនរបស់លោកហ៊ុនសែននោះគឺដោយសារតែប្រយោគរបស់វៀតណាមនឹងទទួលបានតាមរយៈត្រូនទាំងនោះជួយវិញការស៊ើបការអាណានិលលើទឹកដីខ្មែរខណៈប្រយោគនយោបាយរបស់លោកហ៊ុនសែនក៏នឹងទទួលបានតាមរយៈនៃព្រឹត្តិការណ៍បង្ខំត្រូននេះដែលដែលធេតងនឹងការគ្រប់គ្រងស្ថានភាពនយោបាយនៅប្រទេសកម្ពុជានៅពេលនេះ